លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃអង្គារ3កើតខែផល្គុនឆ្នាំជូតទោសៈពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី16ខែមីនាឆ្នាំ2021នៅក្នុងថ្ងៃនេះពុទ្ធបរិស័ទនៅសហរដ្ឋអាមេរិកមានសទ្ធាជ្រះថ្លាប្រគេនចង្ហាន់ព្រះសង្ឃនៅក្នុងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ក្នុងឱកាសនៃបុណ្យគម្រប់ខួប3ឆ្នាំរបស់ឧបាសកហួគួនលឹមក្នុងនោះមានផាត់ពេលព្រឹកគុយទីទូកនិងផាត់ពេលថ្ងៃផងដែរដើម្បីឧទ្ទិសជូនមាតាបិតានិងញាតិកាទាំង7សន្តានហើយដោយឡែកក្នុងថ្ងៃនេះមានពុទ្ធបរិស័ទអញ្ជើញមកពីខេត្តបន្ទាយមានជ័យមានសទ្ធាជ្រះថ្លាថ្វាយបង្គំពុទ្ធស្ថាននានានៅក្នុងវត្តបានចូលរួមទ្រទ្រង់ការសិក្សារៀនសូត្ររបស់សាមណសិស្សទ្រទ្រង់ចង្ហាន់ព្រះសង្ឃនិងទ្រទ្រង់វិស័យកសាងនានានៅក្នុងវត្តដែលកំពុងតែជួបការខ្វះខាតដែកខ្សាច់ស៊ីម៉ងត៍និងថ្មព្រមទាំងសម្ភារៈផ្សេងផ្សេងទៀតសូមប្រគេនទូលថ្វាយសម្ដេចព្រះតេជគុណឯកឧត្តមលោកជំទាវលោកស្រីអ្នកនាងកញ្ញាឧបាសកឧបាសិកាគ្រប់រូបទាំងអស់ឲ្យបានជ្រាបថាក្រោមការដឹកនាំរបស់ព្រះមហាធម្មាលង្ការោច័ន្ទសុជុននៅក្នុងអារាមមួយនេះមានគោលការណ៍3យ៉ាងធំធំគឺអប់រំផ្សព្វផ្សាយនិងកសាងដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងព្រះពុទ្ធសាសនារបស់យើងជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទបានជួបប្រទះនឹងពុទ្ធពលទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសុខោបញ្ញាសោជាយោការសន្សំបុណ្យរមែងនាំមកនូវសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ